ក៏បង្កើតព័ត៌មានคล้ายๆដែលផ្សព្វផ្សាយទៅឲ្យសាធារណជនដែលគាត់ទទួលព័ត៌មានមិនត្រឹមត្រូវធ្វើឲ្យគាត់បាត់បង់នៅជំនឿទុកចិត្តឬក៏គាត់ទទួលបានព័ត៌មានដែលមិនត្រឹមត្រូវធ្វើឲ្យការសម្រេចចិត្តរបស់គាត់មិនត្រឹមត្រូវឬក៏គាត់ងាយនឹងការធ្វើប្រតិកម្មតបដែលធ្វើឲ្យពេលខ្លះគាត់ឈរនៅលើមូលដ្ឋានដែលមិនត្រឹមត្រូវមិនពិតគាត់ប្រតិកម្មវាធ្វើឲ្យមានការយល់ច្រឡំដែលបង្កើតឲ្យមានបញ្ហានៅក្នុងសង្គមហើយចំណុចនេះដែលនាំឲ្យវិស័យព័ត៌មានរបស់យើងនៅក្នុងវិស័យសារព័ត៌មាននេះគឺក្នុងចំណោមជំនឿទុកចិត្តរបស់ប្រជាពលរដ្ឋបានធ្លាក់ចុះថាតើព័ត៌មាននឹងពិតឬក៏មិនពិតព័ត៌មាននឹងតើត្រូវជួបប្រជះនឹងបញ្ហាជាក់ស្ដែងគឺព័ត៌មានពិតនិងព័ត៌មានមិនពិតនៅលាយឡំគ្នានៅក្នុងក្របខ័ណ្ឌនៃបរិបទ Digital បច្ចុប្បន្ននេះហើយដែលជាការលំបាកនៅក្នុងការគ្រប់គ្រងវិស័យព័ត៌មានហើយនឹងការលំបាកសម្រាប់ប្រជាពលរដ្ឋដែលទទួលព័ត៌មាននិងធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិទទួលព័ត៌មានរបស់ប្រជាពលរដ្ឋដោយឈលលើភាពចាំបាច់នេះហើយបានជាក្រសួងព័ត៌មានដែលជាសេនាធិការរបស់រដ្ឋាភិបាលលើការងារគ្រប់គ្រងដឹកនាំវិស័យព័ត៌មាននិងសោតទស្សន៍នៅព្រះរាជាណាចក្រកម្ពុជាបានសម្របសម្រួលកិច្ចការងារនេះដោយសារតែមានអង្គភាពសារព័ត៌មានមានសមាគមសារព័ត៌មានដែលកំពុងតែប្រតិបត្តិការនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានស្នើសុំមកក្រសួងព័ត៌មានដែលតាមរយៈការជួបដោយផ្ទាល់ខ្ញុំជួបជាមួយនឹងសមាគមសារព័ត៌មាននានាក៏ដូចជាជាមួយនឹងអង្គភាពសារព័ត៌មាននានាដែលគាត់ស្នើសុំថាចាំបាច់ត្រូវមានការរៀបចំនៅឯកសារគតិយុត្តមួយដើម្បីជាការអនុវត្តទាំងអស់គ្នាពីព្រោះកន្លងទៅនេះបញ្ហាដែលយើងឃើញគឺក្នុងចំណោមអ្នកសារព័ត៌មានបងប្អូនមួយចំនួនគឺបានចាត់ថ្នាក់ខ្លួនឯងថាជាអ្នកសារព័ត៌មានឯករាជ្យជាអ្នកសារព័ត៌មានកម្រិតខ្ពស់ឬក៏ការប្រមាថទៅក្នុងក្របខ័ណ្ឌនៃអ្នកសារព័ត៌មានដូចគ្នានោះហើយដែលជាអ្វីដែលយើងមើលឃើញថានៅក្នុងវិស័យព័ត៌មានយើងអត់មានការបែងចែករវាងអ្នកសារព័ត៌មានណាទេគឺមានន័យថាពួកគាត់ដែលទទួលបាននីតិសម្បទាពេញលេញពីក្រសួងព័ត៌មានជាអ្នកដែលប្រតិបត្តិការស្របច្បាប់ទទួលបានអាជ្ញាប័ណ្ណទទួលស្គាល់ដោយបានដែលចេញដោយក្រសួងព័ត៌មានរបស់យើងគឺជាមូលដ្ឋានមួយដើម្បីធានាដល់សិទ្ធិរបស់អ្នកសារព័ត៌មានការពារសិទ្ធិអ្នកសារព័ត៌មានការពារសវត្ថិភាពអ្នកសារព័ត៌មាននៅពេលដែលចុះទៅយកព័ត៌មាននិងមានសិទ្ធិនៅក្នុងការចូលទៅយកព័ត៌មាននៅកន្លែងទីតាំងដែលបានអនុញ្ញាតនេះហើយដែលជាចំណុចមួយដែលយើងគិតអំពីការពារសិទ្ធិនិងការពារតម្លៃរបស់អ្នកសារព័ត៌មានហើយបញ្ហាមួយចំនួនទៀតយើងឃើញថាអ្នកសារព័ត៌មានឬក៏អង្គភាពសារព័ត៌មានគាត់មានការបែងចែកគ្នាជួនកាលអង្គភាពខ្លះគាត់គិតថាអង្គភាពនឹងធំគាត់គិតថាជាអង្គភាពមួយដែលធំជាងគេអង្គភាពខ្លះមានតែគ្នា5 6នាក់ឬក៏10នាក់គាត់បានបន្ទាបតម្លៃខ្លួនឯងថាជាអង្គភាពដែលតូចសម្រាប់ក្រសួងព័ត៌មានអត់មានការបែងចែកអង្គភាពធំមានអង្គភាពតូចទេគឺអ្នកទាំងអស់គ្នាជាអង្គភាពសារព័ត៌មានជាអ្នកសារព័ត៌មានគឺមានតម្លៃស្មើគ្នាដែលនេះគឺជាអ្វីដែលយើងត្រូវលើកតម្លៃសារព័ត៌មានចំណុចមួយទៀតគឺការរៀបចំសណ្ដាប់ធ្នាប់នៅក្នុងវិស័យព័ត៌មានគឺជាភាពចាំបាច់ដើម្បីលើកតម្លៃ
នៅវិស័យព័ត៌មានឡើងវិញបង្កើននៅជំនឿទុកចិត្តពីព្រោះនៅក្នុងក្របខ័ណ្ឌបរិបទបច្ចុប្បន្ននេះនៅពេលដែលបច្ចេកវិទ្យាកាន់តែទំនើបនេះយើងមិនទាន់និយាយអំពីបញ្ញាសិប្បនិម្មិត AI ដែលនឹងត្រូវជ្រៀតជ្រែកទៅក្នុងកិច្ចការងារនៅក្នុងវិស័យព័ត៌មានចាប់ពីឥឡូវនេះទៅហើយតែទៅមុខវានឹងកាន់តែប្រឈមមួយទៀតនៅពេលដែលបញ្ញាសិប្បនិម្មិតកាន់តែរីកចម្រើនហើយអ្នកសារព័ត៌មានឬក៏អង្គភាពមួយចំនួនបានប្រើប្រាស់នៅបញ្ញាសិប្បនិម្មិតនេះនៅក្នុងវិស័យរបស់នៅក្នុងដំណើរការកិច្ចការងាររបស់ខ្លួនអញ្ចឹងអ្វីដែលយើងរៀបចំនៅធម្មនុញ្ញវិជីវៈសារព័ត៌មានសម្របសម្រួលកិច្ចការងារនេះគឺជាផ្នែកមួយចាំបាច់ដើម្បីធ្វើឲ្យមានសណ្ដាប់ធ្នាប់នៅក្នុងវិស័យសារព័ត៌មានលើកតម្លៃវិជីវៈហើយនឹងការពៀសិទ្ធរបស់អ្នកសារព័ត៌មានដើម្បីឲ្យមានមូលដ្ឋានរួមមួយថាតើពេលដែលមានបញ្ហាឬក៏ថាតើដើម្បីឲ្យអ្នកសារព័ត៌មាននឹងអនុវត្តល្អក្នុងវិជ្ជាជីវៈរបស់ខ្លួនជៀសផុតពីបញ្ហាប្រឈមនានាតើយើងត្រូវមានមូលដ្ឋានអ្វីខ្លះតើយើងត្រូវមានការគោរពនិងអនុវត្តរបៀបមិនខ្លះនេះហើយដែលជាចំណុចមួយដែលយើងលើកតម្លៃនៅក្នុងវិជ្ជាជីវៈសារព័ត៌មានហើយក៏យើងត្រូវរៀបចំនៅសណ្ដាប់ធ្នាប់មកវិញថានៅណាខ្លះដែលអាចក្លាយទៅជាអ្នកសារព័ត៌មានអាជីពឬក៏អ្នកសារព័ត៌មានដែលទទួលយើងត្រូវបែងចែកអំពីភាពខុសគ្នារវាងការបញ្ចេញមតិចំពោះការបញ្ចេញមតិប្រជាពលរដ្ឋទាំងអស់ត្រូវបានធានាសិទ្ធិបញ្ចេញមតិរបស់ខ្លួនក៏ប៉ុន្តែបើយើងគិតអំពីច្បាប់ស្ដីពីរបបសារព័ត៌មានសួរថាតើនរណាអាចនឹងទទួលបាននៅការទទួលស្គាល់ការបោះពុំផ្លូវការឬក៏វិជាគេហៅថាអញ្ញាប័នក្នុងការប្រតិបត្តិការមុខរបរនៅក្នុងវិស័យព័ត៌មាននិងសោតទូអញ្ចឹងហើយបានជានៅក្នុងកិច្ចការងារនេះក៏យើងចាំបាច់ត្រូវកំណត់នៅលក្ខខណ្ឌអបបរមាមួយចំនួនសម្រាប់អ្នកដែលខ្លាយទៅជាអ្នកសារព័ត៌មានពីព្រោះអ្នកសារព័ត៌មានគឺជាអ្នកដែលនាំសារជាអ្នកដែលធានានៅការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋដែរហើយក៏ជាអ្នកដែលនាំព័ត៌មានពីប្រជាពលរដ្ឋមកឲ្យរដ្ឋាភិបាលដែលគេហៅថា two way communication ពីរដ្ឋាភិបាលទៅប្រជាជនពីប្រជាជនមករដ្ឋាភិបាលនៅក្នុងការដោះស្រាយបញ្ហាឬក៏ដើម្បីធ្វើម៉េចឲ្យវាមានសុខដុមនីកម្មនៅក្នុងក្របខ័ណ្ឌសង្គមអញ្ចឹងនេះគឺជាលក្ខណៈចាំបាច់នៃការតម្រូវឲ្យមានធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានបើយើងនិយាយអំពីធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មាននេះប្រវត្តិនៃការរៀបចំទី1គឺយើងចេញអំពីតម្រូវការនិងភាពចាំបាច់នៃសំណូមពររបស់សមាគមសារព័ត៌មាននិងអ្នកសារព័ត៌មានអញ្ចឹងហើយបានជាចេញពីតម្រូវការភាពចាំបាច់នេះហើយនឹងត្រូវការនៅឯកសារគតិយុត្តមួយសម្រាប់អ្នកសារព័ត៌មានទាំងអស់ទទួលយកទៅអនុវត្តឬក៏មានមូលដ្ឋាននៅក្នុងការអនុវត្តយើងក៏បានសម្របសម្រួលកាលពីថ្ងៃទី19ខែមករាខែមេសាឆ្នាំ2024ក្រសួងព័ត៌មានបានរៀបចំនៅសិក្ខាសាលាមួយដើម្បីប្រមូលធានចូលដែលនៅក្នុងនោះយើងមានការចូលរួមរបស់អ្នកសារព័ត៌មានប្រមាណជាជាង300នាក់ជិត300នាក់សំទុះដែលមកពីអង្គភាពពាក់ព័ន្ធនានាពីសមាគមសារព័ត៌មាន
ហើយនៅពេលនោះគឺខ្ញុំបានណែនាំឲ្យអ្នករៀបចំដែលមានសេនាធិការរបស់យើងមានអាដាមទេវស្នារិទ្ធមានអាដាមណូរ៉ាមានអាដាមអាល់ហ្វីនហើយនិងអាដាមសានសុខប្រប៉ៃដែលជាសេនាធិការគាត់សម្របសម្រួលជាមួយក្រុមរៀបចំគឺផ្ដល់នៅលិខិតសំទុកដាស់សមួយសន្លឹកជាមួយនឹងបិចបដើមដើម្បីឲ្យអ្នកសារព័ត៌មានដែលចូលរួមផ្ដល់ធៀបចូលដើម្បីជាមូលដ្ឋាននៅក្នុងការចងក្រងហើយសំណួរ2ដែលបានសួរទៅគាត់ថាតើក្នុងនាមជាអ្នកសារព័ត៌មានតើអ្នកទាំងអស់គ្នាចង់បានអ្វីដើម្បីការពារខ្លួនអ្នកទាំងអស់គ្នាទី2ថាតើដើម្បីឲ្យវិជាជីវៈសារព័ត៌មានមានតម្លៃតើត្រូវធ្វើអ្វីខ្លះនេះគឺជាសំណួរ2ជាមូលដ្ឋានដើម្បីឲ្យអ្នកសារព័ត៌មានសរសេរហើយនៅពេលនោះក្នុងចំណោមប្រមាណជា300អ្នកយើងទទួលមកវិញគឺជិត200អ្នកដែលបានផ្ដល់ធៀបចូលមកអញ្ចឹងធម្មនុញ្ញវិជាជីវៈសារព័ត៌មានដែលយើងបានចងក្រងនេះក៏ជាមូលដ្ឋានមួយនៃការយកមកពីអ្វីដែលបងប្អូនអ្នកសារព័ត៌មានបានផ្ដល់ធៀបចូលមកនេះនេះហើយដែលជាចំណុចមួយដែលថាធម្មនុញ្ញវិជាជីវៈសារព័ត៌មាននេះគឺជាធម្មនុញ្ញមួយដែលកើតចេញពីអ្នកសារព័ត៌មានខ្លួនឯងផ្ទាល់ដើម្បីអ្នកសារព័ត៌មានហើយក៏សម្រាប់អ្នកសារព័ត៌មានតែហើយចំណុចនេះហើយដែលសម្រាប់គ្រប់គ្រងទៅលើសិទ្ធិរបស់បងប្អូនអ្នកសារព័ត៌មានរបស់យើងអញ្ចឹងសន្និបាតសន្និសិទាសាលារបស់យើងបានចាប់ផ្ដើមថ្ងៃ19ទុកពេលវេលា73ខែដើម្បីផ្ដល់